ឲ្យភ្លេចរឿងអាដិតទើបដឹងពីបាក់យ៉ាងណាពេលគ្មានជីវ៉ាគ្មានអ្នកណាខ្វល់ពីខ្ញុំពេលខ្ញុំធ្វើអ្វីខុសនាងតែងតែប្រាប់ថាបងអើយបងជុំទៅណាវាអត់ល្អទេបងខ្ញុំក៏ដឹងហើយថាពេលនេះស្នេហាត្រូវបានចប់ព្រោះទៅមុខក៏មិនត្រឡប់មានតែច្រៀងចម្រៀងជូនពំងាឲ្យអូននឹងរូបគេរស់នៅបានសុខសុំទុំដែលសន្យាឲ្យធ្វើមិនបានមិនអាចកាន់ដៃកល្យានដែលទៅមុខពេលនិងជួមទុំយើងត្រូវបែកគ្នាហើយឡើយព្រោះយើងម្នាក់ម្នាក់អងអារົບហើយចង់ប្រាប់ទៅត្រានត្រើយឲ្យបងសុំទុំផង